បាទគ្រូជំរាបសួរពុកម៉ែបងប្អូនលោកតានិយាយតាមបណ្ដាខេត្តនិងរាជធានីទាំងអស់ពុកម៉ែបងប្អូនណាបាទស្តុកថ្មីចូលទៀតហើយពុកម៉ែបងប្អូនសួររកច្រើនណាបាទប្រភេទ GS ហើយហៅតម្លៃទុនទុនបាទហៅតម្លៃខំ13ជាង13ជាងពុកម៉ែបងប្អូនបាទចូលហើយបាទនេះ GS 06ប៉ុង1ពាក់កណ្ដាល full ពុកម៉ែបងប្អូនណាបាទពណ៌សកាម៉ៃណាបាទឡានយើងរៀបចំរួចរាល់អស់ហើយបាទហើយតម្លៃទុនទុនពុកម៉ែបងប្អូនណាបាទតម្លៃលក់ជូនពុកម៉ែបងប្អូនត្រឹមតែ13800ទេពុកម៉ែបងប្អូនណាបាទ13800ពុកម៉ែបងប្អូនមកមើលឡានណាបាទអាចចរចាបានឲ្យពុកម៉ែបងប្អូនបានតិចទៀតបាទបាទមកមើលឡានចរចាឲ្យពុកម៉ែបងប្អូនបានតិចទៀតបាទបាទឲ្យពុកម៉ែបងប្អូនមកមើលបាទមកមើលជាក់ស្ដែងមកបាទមកតេស្តម៉ាស៊ីនប្រអប់លេខអីបាទជន់ហោះនិយាយទៅបាទម៉ាស៊ីនប្រអប់លេខជន់ហោះមកគ្រឿងនេះបាទឲ្យតែពុកម៉ែបងប្អូនហ៊ានជន់បាទខ្ញុំសាកតេស្តរួចអត់រាល់អស់ហើយពុកម៉ែបងប្អូនណាបាទម៉ាស៊ីនប្រអប់លេខគ្រឿងក្រោមគឺហាប់ណែនប៉េះតែម្ដងបាទហើយសម្រាប់ឡាននេះដែរបាទយ៉ាន់លេងហើយអស់ហើយពុកម៉ែបងប្អូនណាបាទយ៉ាន់ AMG បាទបាទការម្ចាស់គាត់ដូរហ្នឹងវាខ្ទង់1000ជាងណាពុកម៉ែបងប្អូនណាបាទទាំងយ៉ាន់ទាំងសបកបាទបាទយ៉ាន់នេះពួកអាហ្នឹងថ្លៃពុកម៉ែបងប្អូនណាបាទយ៉ាន់ថ្លៃណាបាទវង20សបកថ្មី2025ពុកម៉ែបងប្អូនអើយបាទសបកនេះគាត់ទៅមិនដូរដែរទេគាត់ជិះបានខ្ទង់បាទ2ខែឬក៏3ខែទេពុកម៉ែបងប្អូនអើយសបកថ្មីអាមួយគ្រឿងនេះបាទថ្មីញាក់ហ្មងបាទថ្មីញាក់ជន់ហោះបាទបើនិយាយពីលេខវិញបាទ 2C បាត់ដំបងមែនតែពុកម៉ែបងប្អូនណាបាទដកតលេខ3ចេញការ៉េ5សុតបាទដកតលេខ3ចេញគឺការ៉េ5ហ៎បាទហើយសម្រាប់ឡានក៏អែមតម្លៃក៏អែមពុកម៉ែបងប្អូនអើយតម្លៃ13ជាង13ជាងពុកម៉ែបងប្អូនបាទតម្លៃស្មើនឹងកាមេរីបាឡែនទេពុកម៉ែបងប្អូនបាទចាំការទៀតបានឆ្នាំខ្ពស់បានឆ្នាំ06ពុកម៉ែបងប្អូនបាទបានឆ្នាំ06ហើយពណ៌សហើយលេងហើយកប់សេរីរីតែម្ដងពុកម៉ែបងប្អូនបាទលេងកប់សេរីរីនេះពុកម៉ែបងប្អូនរកណាបានពុកម៉ែបងប្អូនបាទយូរយូរកាត់បានមួយឯងពុកម៉ែបងប្អូនតម្លៃល្អល្អអញ្ចេះបាទហើយសម្រាប់ខាងក្នុងពុកម៉ែបងប្អូនមើលក្នុងគេបាទមើលក្នុងញាក់សាច់បាទក្នុងកប់បាត់ហើយពុកម៉ែបងប្អូនអើយក្នុងលឿងបាទ Android ហើយទៀតរណាបានពុកម៉ែបងប្អូនបាទបានក្នុងលឿងទៀតណាពុកម៉ែបងប្អូនបាទប្រវត្តិឡានល្អបាទប្រវត្តិឡានល្អពុកម៉ែបងប្អូនម្ចាស់ដើមបាទម្ចាស់ដើមទិញ20000ជិត30000នោះពុកម៉ែបងប្អូនបាទហើយសម្រាប់ឥឡូវនេះបាទសម្រាប់ពុកម៉ែបងប្អូនដែលមកទិញណាពុកម៉ែបងប្អូនបានតម្លៃល្អហើយបាទ13ជាង13800បាទ13800បាទហើយសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់មកមើលបាទអាចតាក់ទងមកតាមរយៈលេខទូរស័ព្ទក៏បាន តាមរយៈ Telegram ក៏បានតាម chat ក៏បានពុកម៉ែបងប្អូនណាបាទអរគុណច្រើន។